ប្រហែលវាប្រហារតាមផ្លូវអាកាសទៅលើទីតាំងរបស់ក្រុមហាម៉ាសនៅតំបន់កាហ្សាក្រោយពីមានការប៉ះទង្គិចគ្នានៅព្រំដែនបងប្អូនជាទីគោរពរាប់អានយើងងាកមកមើលប្រទេសអ៊ីស្រាអែលដែលកំពុងតែរីកចម្រើនក្នុងគ្រឿងសព្វាវុធបានកំពុងតែវាយប្រហារធ្ងន់ធ្ងរទៅក្នុងតំបន់ហាម៉ាសដែលបង្កឲ្យមានបញ្ហាធ្វើឲ្យពលរដ្ឋនៅតាមបណ្ដាព្រំដែនមានការព្រួយបារម្ភកាន់តែខ្លាំងឡើងខ្លាំងឡើងនៃបញ្ហាចំនួននៃព្រំដែនរវាងអ៊ីស្រាអែលទៅក្នុងប្រទេសមួយនេះផងដែរដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ហេរុយសារមមេយុធាបាននិយាយថាយន្តហោះចម្បាំងអ៊ីស្រាអែលបានវាយប្រហារទៅលើទីតាំងជាច្រើនកន្លែងរបស់ក្រុមហាម៉ានៅក្នុងតំបន់កាហ្សាកាលពីយប់ថ្ងៃសៅរ៍បន្ទាប់ពីមានការបាញ់កំភ្លើងឆ្លងព្រំដែនដែលបណ្ដាលឲ្យទីហ៊ានអ៊ីស្រាអែលម្នាក់រងរបួសធ្ងន់និងពលរដ្ឋប៉ាឡេស្ទីនចំនួន41នាក់រងរបួសផងដែរដោយសារតែសង្គ្រាមចំនួនព្រំដែននេះការរងរបួសនេះគឺបានកើតមានឡើងនៅក្នុងអំឡុងពេលការតវ៉ានៅក្នុងតំបន់កាហ្សាដែលត្រូវបានគេរាយការណ៍ដោយរៀបចំដោយក្រុមហាម៉ាសនិងក្រុមផ្សេងៗទៀតដែលឈានទៅដល់នៃការប៉ះទង្គិចគ្នាជាមួយនឹងទាហានអ៊ីស្រាអែលនៅតាមបណ្ដាព្រំដែនយោធាអ៊ីស្រាអែលបាននិយាយថាពលរដ្ឋប៉ាឡេស្ទីនរាប់រយនាក់បានប្រមូលផ្ដុំគ្នានៅក្បែរព្រំដែនដែលមានការពាក់ម៉ាសនិងការដែលប្រជ្រៀតគ្នាយ៉ាងតឹងរឹងដោយសារតែពួកគេមួយចំនួនបានព្យាយាមឡើងរបងព្រំដែននិងអ្នកខ្លះទៀតបានគប់គ្រឿងផ្ទុះទៅក្នុងតំបន់ដែលទាហានអ៊ីស្រាអែលឈរជើងនោះក្រសួងសុខាភិបាលកាហ្សាលោកបាននិយាយថានៅក្នុងចំណោមពលរដ្ឋប៉ាឡេស្ទីនចំនួន2នាក់បានរងរបួសធ្ងន់ដែលមានអាយុចាប់ពី13ឆ្នាំដែលត្រូវបានគេបាញ់ត្រូវជាមួយនឹងគ្រាប់កំភ្លើងហើយពលរដ្ឋដែលរងគ្រោះផ្សេងៗទៀតមួយចំនួនគឺដូចជាត្រូវខ្នងនិងត្រូវដៃជាដើមដោយសារតែទាហានអ៊ីស្រាអែលបានបាញ់ទៅលើប្រជាពលរដ្ឋរបស់ប៉ាឡេស្ទីនជាមួយនឹងគ្នានេះផងដែរមេយោធាអ៊ីស្រាអែលបាននិយាយថាការបាញ់ឆ្លងព្រំដែនចេញពីតំបន់កាហ្សានីគឺធ្វើឲ្យទាហានអ៊ីស្រាអែលម្នាក់រងរបួសផងដែរដោយឥឡូវនេះគឺកំពុងតែសម្រាប់ជាបាលនៅក្នុងមន្ទីរពេទ្យដើម្បីជាការឆ្លើយតបជាមួយនឹងការបាញ់ប្រហារមកលើទាហានរបស់ខ្លួនអ៊ីស្រាអែលបានប្រើប្រាស់យន្តហោះចម្បាំងវាយប្រហារទៅលើក្រុមកម្លាំងប្រដាប់អាវុធចំនួន4កន្លែងផ្សេងៗគ្នានិងទីតាំងផលិតអាវុធក៏ដូចជាទីតាំងមួយចំនួនផ្សេងទៀតរបស់ក្រុមហាម៉ាសដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like